ជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាឥឡូវនេះនាងខ្ញុំបានមកដល់ស្រុកស្រយ៉ង់ខេត្តព្រះវិហារហើយឥឡូវនេះនាងខ្ញុំនិងសមាលីកំពុងតែនៅប្រាសាទកោះកេរហើយនាងខ្ញុំក៏ចង់មកទីនេះដើម្បីផ្ដិតយករូបភាពមួយចំនួនហើយក៏ចង់នាំបងប្អូនទាំងអស់គ្នាមកស្គាល់ប្រាសាទកោះកេរដែលទើបតែចូលនឹងបេតិកភណ្ឌពិភពលោកនៅឆ្នាំនេះផងដែរគឺថ្ងៃទី17ខែកញ្ញាបងប្អូនចាអញ្ចឹងគឺនាងខ្ញុំបានមកដល់ហើយឥឡូវនាងខ្ញុំអត់រៀបរាប់អីច្រើនទេនាងខ្ញុំនឹងនាំបងប្អូនទាំងអស់គ្នាឡើងទៅមើលប្រាសាទយើងទាំងអស់គ្នាហើយនាងខ្ញុំនឹងប្រាប់ពីប្រវត្តិប្រាសាទបណ្ដាតោះយើងចាបងប្អូនឥឡូវនេះគឺយើងបានចូលទៅតាមខ្លោងទ្វារប្រាសាទកោះកេរនេះតែម្ដងខ្លោងទ្វារដែលនាងខ្ញុំដើរចូលនេះគឺរចនាបថនៅខាងមុខនៃខ្ញុំនេះគឺដូចនឹងប្រាសាទព្រះវិហារហើយនៅទីនេះគឺមានការបាក់បែកច្រើនដោយសារចំនួនយើងមុនគឺមានសង្គ្រាមច្រើនអញ្ចឹងណាបងប្អូនហើយយើងសង្កេតមើលឃើញថានៅក្នុងនេះគឺភាគច្រើនកសាងនៅថ្មបាយក្រៀមហើយនៅខាងមុខនៃខ្ញុំនេះគឺឥដ្ឋបងប្អូនថ្មដីឥដ្ឋណាSweden they built the Vasa ship. ចាបងប្អូននៅខាងក្រោយនេះក្នុងនេះខ្ញុំនេះគឺជាប្រាសាទកោះកេរធំដែលនេះខ្ញុំដើរសម្ដៅមករកហើយប្រាសាទកោះកេរយើងនេះគឺបានកសាងក្នុងឆ្នាំ921ដោយព្រះអង្គជ័យវរ្ម័នទី4ចាហើយប្រាសាទកោះកេរយើងគឺជារាជធានីពីដើមមកចាជាង1000ឆ្នាំមុនណាបងប្អូនចាអញ្ចឹងគឺយើងពិតជាស្ញប់ស្ញែងមែនទែនដែលបុព្វបុរសរបស់យើងគាត់បានបន្សល់ទុកនៅស្នាដៃវប្បធម៌ដែលមិនអាចកាត់ថ្លៃបានហើយសម្រាប់ប្រាសាទកោះកេរនេះផងដែរគឺព្រះអង្គជ័យវរ្ម័នទី4គាត់បានកសាងមកនេះដើម្បីគោរពដល់ព្រហ្មញ្ញសាសនាបងប្អូនចាឥឡូវនេះខ្ញុំនឹងនាំបងប្អូនទាំងអស់គ្នាឡើងទៅមើលនៅខាងលើទាំងអស់គ្នាទៀតណាយើងអាចឡើងទៅដល់ខាងលើមើលថ្ងៃលិចនិងថ្ងៃរះបានទៀតបងប្អូនអូខេតាហើយប្រាប់បងប្អូនទាំងអស់គ្នាឈុតរបស់នេះខ្ញុំនេះគឺនេះខ្ញុំកំងកាត់ពាក់ខ្លួនឯងបងប្អូនមកបានជួលគេហើយនៅលើនេះខ្ញុំនេះគឺជាកម្មាដែលចាស់ពីដើមគាត់ត្បាញដោយដៃបងប្អូនហើយបន្សល់ទុកឲ្យក្មេងៗសកលក្រោយគាត់ធ្វើបានដូចគ្នាតែសម័យនេះគឺយើងអាចនឹងត្បាញដោយម៉ាស៊ីនចាប៉ុន្តែកម្មាយើងនេះគឺធ្វើពីអំបោះត្បាញមួយបងប្អូនចាអញ្ចឹងគឺនេះខ្ញុំចង់ឲ្យបងប្អូនខ្មែរយើងទាំងអស់គ្នាជួយគាំទ្រផលិតផលរបស់ខ្មែរយើងចាដូចជាកម្មានេះជាដើមចាឥឡូវនេះគឺម៉ោង7:05កន្លះហើយបងប្អូនចឹងគឺនេះខ្ញុំចង់ឡើងទៅលើមួយផ្លែទៀតដើម្បីចែកជូនបងប្អូនទស្សនានេះខ្ញុំនឹងចុះមកវិញប្រញាប់ចាដោយសារនេះខ្ញុំមកពោះមកផ្លូវរៀងឆ្ងាយដែរចឹងគឺរៀងយូរបងប្អូនចឹងរៀងខុសមកបន្តិចចាបងប្អូនទាំងអស់គ្នាអំបញ្ញមិញនេះខ្ញុំអត់ទាន់បានប្រាប់បងប្អូនទាំងអស់គ្នាសម្រាប់ប្រាសាទកោះកេរនេះគឺមានចំនួន7ជាន់ហើយកម្ពស់35ម៉ែត្រចាហើយទំហំដីវិញ16គីឡូម៉ែត្រការ៉េចាគឺរៀងធំដែរបងប្អូនទឹកក្រូចឆ្មាមានលោកឡាក់ឆាក្តៅត្រីចៀនទឹកក្រូចឆ្មាហើយមានស្ងោរជ្រក់
ចាបងប្អូនទាំងអស់គ្នាបន្ទាប់ពីយើងចេញពីប្រាសាទកោះកេរមកឥឡូវនេះគឺចង់រកអីញ៉ាំហើយចេញមកតែបន្តិចទេនៅទីនេះមានអីញ៉ាំតាមផ្លូវហ្មងហើយឥឡូវខ្ញុំកំងមុខម្ហូបរួចរាល់ហើយអំបញ្ញមិញគឺយើងមានឆាគ្រឿងឆាក្តៅហើយយើងកំងអីគេទៀតមិញកាទៀវទូកមួយហើយនឹងម្ជូរមួយមុខម្ជូរត្រីចាម្ជូរព្រៃត្រីបងប្អូនចាហ្នឹងហើយចាំមកភ្លក់រសជាតិជាមួយនឹងខ្ញុំទាំងអស់គ្នាក្រៅពីកំងបាយម្ហូបនាងខ្ញុំក៏កំងកាទៀវទូកញ៉ាំដែរសម្រាប់នាងខ្ញុំពេលដែលហត់អីចូលចិត្តណាស់ទឹកស៊ុបបើមានទឹកស៊ុបគឺមានកម្លាំងហើយសម្រាប់កាទៀវទូកនេះច្រើនគឺមាននៅបាត់ដំបងឥឡូវនៅព្រះវិហារយើងក៏មានដែរចាឥឡូវចូលរួមភ្លក់ជាមួយនឹងខ្ញុំសម្រាប់កាទៀវទូកយើងអាចដាក់បន្លែដូចជាម្រះបានខ្ញុំចូលចិត្តល្វីខ្ញុំដាក់ម្រះចូលខ្ញុំដាក់ទឹកសៀងកាទៀវទូកបងប្អូនសាក់ញ៉ាំមើលឆ្ងាញ់ខ្ញុំចូលចិត្តមែនទែនឲ្យខ្ញុំដើរគឺខ្ញុំចូលចិត្តទឹកស៊ុបហើយបើបានកាទៀវទូកទៀតអូខ្ញុំចូលចិត្តមើលទឹកគេខ្មៅល្អបងប្អូនតែជាតិសាហាវសាបតិចចូលទឹកស្អៀវថែមចូលឆ្មាបន្តិចបងប្អូនជាតិហ្នឹងកាទៀវទូកនេះគឺខ្ញុំធ្លាប់ញ៉ាំតែនៅបាត់ដំបងបងប្អូនហើយនៅទីនេះឆ្ងាយពីគ្នាគ្រាន់ដែរប៉ុន្តែរសជាតិវិញគឺអត់ខុសពីគ្នាទេគឺរក្សារសជាតិដើមនៅដដែលតែខុសត្រង់ថាខ្ញុំញ៉ាំនៅបាត់ដំបងគឺមានតែតកួននិងស្រែកប្រុសឯងនៅនេះគឺមានលាយជាមួយនឹងម្រះតែត្រូវគ្នាហើយឆ្ងាញ់សម្រាប់កាទៀវទូកនេះបងប្អូនគឺទឹកស៊ុបវាញ៉ាំមកមានជាតិហ្មងឆ្ងាញ់ហ្មងបើយើងអត់លាយគ្រឿងហត់តែទឹកស៊ុបវាក៏យើងមានកម្លាំងដែរនេះបងប្អូនម្ហូបយើងបានមកដល់ហើយគឺមានឆាក្តៅសាច់មាន់ចានេះគឺគាត់ឆាក្តៅសាច់សុទ្ធហ្នឹងហើយយើងមានស្លម្ជូរចាតំណងបងប្អូនខ្ញុំដែរញ៉ាំកាទៀវមួយចានហើយឥឡូវមកឃើញម្ហូបតំណងដាក់មួយចានទៀតតែដាក់តិចដែរអត់ញ៉ាំច្រើនទេជូរឆ្ងាញ់ឆ្ងាញ់ណាស់អត់ទេតិចទៀតណាហើយនឹងមកយកបងបានចាញ់មកសម្រាប់ម្ហូបឡើងទៅគឺស្អិតដាក់បន្លែបងប្អូនចាំទៅគឺសាច់សុទ្ធហើយសម្រាប់ឆ្លងជូរវិញគឺជ្រះត្រូវមាត់ខ្ញុំហ្មងខ្ញុំចូលចិត្តណា